ក្រៅពេលចេញពីសាលាប្រេងនឹងមត់ណប់គ្នាដើរកាត់តាមមុខផ្ទះអ្នកភូមិដោយសពមួយដងឆាប់ដើរលួនឡើងមកសម្លាញ់ដើរមកដើរមកកំដារលឿនពេកចាំខ្ញុំផងមួយស្របောက်ក្រៅមកពួកគេក៏ដើរមកដល់សាលាសំណាក់មួយឆាប់សិនឆាប់សិនលោកជ័យមេអ្នកនោះក៏ជិះអ្នកបោះសម្អាតនៅសាលាសំណាក់នេះហ្នឹងតើយ៉ាងទៅចូលទៅលេងគាត់មួយផ្លាច់សិនទៅអីលោអត់បតោះគ្នាយើងចូលទៅលេងលោកជ័យសិនទៅចូលទៅចូលទៅ ជម្រាបសួរលោកយាយចាលើកដៃ្វ្វាយព្រះនអាចៅហើយនេះចៅចៅទៅណាមកណាដែរអូពូខ្ញុំទៅតែជិញពីសាឡាចៃដនដដល់កាត់ទីនេះឃើញលោកយាយកំពុងតែបោសសម្អាតក៏ឈៀងចូលមកលេងលោកយាយសិនទៅអូលោកនអាចៅបើអ៊ីចឹងចៅចៅអង្គុយលេងតាមសបៃចោចណាបាទលោកយាយ អូនៅទីនេះមានផ្លែចេកទៀតលោកយាយហាផ្លែចេកនេះចៅអាចយកហូបបានទេលោកយាយមានអីបានតើចៅអ្នកណាចង់ហូបក៏យកហូបទៅយកតើហូបចោលមិនអីទេចៅចៃរំភើបចិត្តណាស់លោកយាយលោកយាយចិត្តល្អមែនទេអរគុណហេតុណាលោកយាយមកទេហាឯងចៃឲ្យគ្នាហូបដែរមកសម្លាញ់ហត់ណេះឯងយកទៅអីយកទៅយកទៅ មោតោលោកយុយមានវ័យចំណាស់តហើយនៅធ្វើការឲ្យតរុកទៀតលោកយុយប្រហែលជាហត់ខ្លាំងហើយមិនអីទេចៅជីវិតគឺជាការតស៊ូណាចៅដើម្បីរស់អ្នកណាក៏ដ ாய் ត្រូវតែធ្វើការរកស៊ីទៅប្រស់បានសម្រាប់យាយយាយសុកចិត្តធ្វើការទួបែកញើសហូរញើសយ៉ាងណាក៏យាយមិនលើកដៃសុំទានគេដែរទឹកចិត្តរបស់លោកយាយពិតជាប្របីណាស់បើមានអីអាចជួយលោកយាយប្រាប់មកចា៎ មិនអីទេកុំឲ្យពិបាកដល់ចៅចៅចៅអង្គុយលេងឲ្យសបាយចោះដៃបោះសម្រាប់បង្ហើយសិនឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ចេកឡើងផ្អែមឆ្ងាញ់តាមបដងមែនហើយមែនហើយផ្អែមឆ្ងាញ់ខ្លាំងណាស់ណែនពលមកទេមិនក៏ពួកឯងចោសម្បកចេករីបាយបែបនេះធុងសម្រាប់មានតើគ្រាន់តែដើរយកសម្បកចេកទៅដាក់ចូលធុងសម្រាប់ពួកឯងពិបាកខ្លាំងឬយ៉ាងម៉េច ມັນពិបាកទេស្វាយតែចាំបាច់យកទៅដាក់ក្នុងຖົງສໍາ람ធ្វើអីទៅបើលោកយាយចាំបោះស្រាប់ហើយនឹងបើយើងកាត់តែពីយកទៅដាក់ក្នុងຖົງສໍາ람តើលោកយាយមានສໍາ람ຫນ້າបោះទៀតគាត់អស់ការងារធ្វើហើយមិនទេអី។មែនហើយមែនហើយ។ពួកអៅនេះពុតជាផ្ដុះផ្ដោះមែនចុះលោកយាយពីនេះចេញមកកោតលោកយាយជំនះបោះសម្អាតពិតមែនតែពួកអៅមិនត្រូវអាំងលោគាត់ទាំងស្រុងទេ។មកទេអំប៉ယ်។ លោកគ្រប់គ្នាសុទ្ធតែគិតដោយពួកឯងមិនដឹងថាបរិស្ថានទៅជាយ៉ាងណាទេនៅសាលារៀនលោកគ្រូប្អូនថាយ៉ាងម៉េចផ្លាស់ជិះទៅរត់ល្អទៅចូលរួមថែរក្សាបរិស្ថានទៅចេះទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវបើពួកឯងចេះតែចោលសម្រាប់ពីវាពីកាយ៉ាងនេះតើអ្នកណាឈ្នះនឹងតាមសម្អាតពីក្រៅពួកឯងនោះគូលេនិយាយត្រូវហើយឯងតាំងពីត្រូវគិតឡើងវិញណាចង់ឲ្យបរិស្ថានស្អាតពួកឯងក៏ត្រូវតែចូលរួមដែរខ្ញុំខ្ញុំដឹងខុសហើយឲ្យខ្ញុំសុំទោសណា តំប៉ាល់បញាប់រើសសំបកចិត្តដាក់ក្នុងធុងសម្រាប់ទៅសម្លាញ់តតតតប្រសើរណាស់និយាយសบายចិត្តណាស់ដែលឃើញចៅចៅចេះដឹងខុសត្រូវបែបនេះជួយគ្នាទៅចៅបរិស្ថានស្អាតផ្ដាំចਿੰញពីចៅចៅទាំងអស់គ្នានឹងហើយធ្វើជាមនុស្សត្រូវមានទំនួលខុសត្រូវចំពោះទាំងើដាច់ខ្លួនបានប្រព្រឹត្តបរិស្ថានស្អាតផ្ដាំចਿੰញពីយើងទាំងអស់គ្នាសូមរងចាំទស្សនាវគ្គបន្ត ព្រូតាទីឆ្ងាញ់កំតែញ៉ាំកំតែជក់ចិន